បាទនេះខ្ញុំធ្វើវិធីសាស្ត្រថ្មីឧទាហរណ៍ថានេះសយោទឹករបស់យើង គឺវាជាប់កៅធម្មតាវាជាប់កៅអញ្ចឹងយើងមិនអាចដោះបានទេបងប្អូនណាតាអញ្ចឹងចាំមើលទាំងអស់គ្នាបាទនេះគឺខ្ញុំចាប់ផ្ដើមដុតនេះយើងដុតនេះទៅយើងដោះទៅវាចេញហើយបងប្អូននេះដោះចេញហើយបាទអ្នកបងប្អូននេះគឺខ្ញុំយកកៅនេះខ្ញុំចាប់ផ្ដើមដាក់ចូលក្នុងរុងនឹងតែម្ដងបាទតោះអញ្ចឹងយើងបើកទាំងអស់គ្នាបាទខ្ញុំចាប់ផ្ដើមបើកវាហើយបាទអញ្ចឹងខ្ញុំចាប់ផ្ដើមលាបវានេះបងប្អូនបងប្អូនយកកៅនេះមកកៅតយោហ្នឹងហើយយើងដាក់ចូលក្នុងនឹងមកបាទដាក់ញុកចូលក្នុងហ្នឹងទៅបងខ្ញុំចាប់ផ្ដើមដាក់កៅចូលក្នុងហ្នឹងហើយតោះអញ្ចឹងយើងចាប់ផ្ដើមដុតបាទអញ្ចឹងយើងចាប់ផ្ដើមយកដែកេះដុតវាបាទឆេះហើយបងប្អូនបន្តិចទៀតវានឹងទន់ហើយតយោហ្នឹងបាទចាប់ផ្ដើមនេះនេះចេញហើយបងប្អូននេះចេញហើយបាទស្រួលស្រួលយកដែកកាប់នេះមកយើងកាប់វាមកឃើញហើយឃើញច្បាស់អាបានបិទបាទនេះរួចរាល់ហើយឧទាហរណ៍ថាយើងត្រូវការតយោ27ណាបងប្អូនបាទនេះជាតយោ20ទំហំ27តោះអញ្ចឹងយើងមកបាទអញ្ចឹងយើងអាចសោកចូលវិញបានដែរនេះរួចជាការស្រេចបាទវីដេអូនេះមានប៉ុណ្ណឹងឯងបងប្អូនបើសិនជាក្នុងករណីថាយើងទៅជាការឆ្ងាយឬក៏ពិបាកត្រឡប់ទៅទិញវ៉ាននៅផ្សារអីចឹងណាយើងពិបាកធ្វើដំណើរទៅមកអីទៅយើងមានតែកេះមួយឲ្យតែមានកៅបាទឲ្យតែមានកៅហើយយើងរោលយើងដុតវាក្នុងហ្នឹងដូចដែលខ្ញុំបានបង្ហាញណាបងប្អូនតែប៉ុណ្ណឹងរួចរាល់ហើយ។